ជាការចាប់ដើមធាតុសំខាន់ទាំងពីរដែលបានរួមបញ្ចូលគ្នាបង្កើតបានជាជីវិតស្មារតីនៃបុព្វបុរសដូនតារបស់យើងបានតស៊ូដើម្បីភាពរីកចម្រើនអស់កាលជាច្រើនលានឆ្នាំនៅធនីគារជេត្រារ៉ូយ៉ាល់យើងមានទស្សនវិស័យច្បាស់លាស់ដើម្បីក្លាយជាដៃគូហិរញ្ញវត្ថុដែលលោកអ្នកទុកចិត្តបំផុតយើងដោតលើអតិថិជនជាចម្បងជាមួយនឹងសេវាកម្មនិងដំណោះស្រាយផ្នែកហិរញ្ញវត្ថុយ៉ាងសម្បូរបែបតាមរយៈបុគ្គលិកដែលមានវិជ្ជាជីវៈច្បាស់លាស់និងប្រើប្រាស់បច្ចេកវិទ្យាទាន់សម័យភាពជោគជ័យរបស់អ្នកគឺជាមោទនភាពរបស់យើងគោលដៅចម្បងរបស់យើងគឺជួយអ្នកឲ្យរីកចម្រើន